ព្រះមនស្សនាមជាទីមេត្រីសម្រាប់មេតការព័ត៌មានសំខាន់នៅថ្ងៃនេះគឺជាព័ត៌មានដ៏ក្រៀមក្រំស្ដីពីការទទួលមរណភាពរបស់លោកឧបនាយករដ្ឋមន្ត្រីសុកអានដែលបានទទួលមរណភាពកាលពីថ្ងៃម្សិលមិញនៅមន្ទីរពេទ្យក្រុងប៉េកាំងវិលៀមម៉ោង 6:30 នាទីល្ងាចដែលឡែកពាក់ព័ន្ធទៅនឹងព័ត៌មាននេះផងដែរវិទ្យុវិយោក៏បានរៀបចំជាជីវប្រវត្តិរបស់លោកឧបនាយករដ្ឋមន្ត្រីដែលនិយាយអំពីការសិក្សាជីវិតការងាររបស់លោកផងដែរ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យពលរដ្ឋផ្ដល់ដំណឹងពីផ្លូវខូចនៅក្នុងរាជធានីភ្នំពេញដើម្បីអាចឲ្យក្រសួងសាធារណការជួសជុលបានទាន់ពេលវេលាដោយឡែកលោកសំរាំងធីវិញបានបញ្ចេញនូវសារគាំទ្រការទម្លាក់អត្រាការប្រាក់ 18% VAYO FM ព័ត៌មានជាតិ សម្រាប់ព្រឹត្តិការណ៍ព័ត៌មានដំបងគេគឺជាព័ត៌មានដ៏ក្រៀមក្រំមួយស្ដីពីលោកឧបនាយករដ្ឋមន្ត្រីសុកអានដែលបានទទួលមរណភាពនៅវិលៀមម៉ោង 6:30 នាទីនៅថ្ងៃទី15ខែមីនាកាលពីម្សិលមិញនៅមន្ទីរពេទ្យក្រុងប៉េកាំងប្រទេសចិននៅក្នុងជំនឿយុគ 61 ឆ្នាំដោយរោគាពេទ្យសូមបញ្ជាក់ថាលោកឧបនាយករដ្ឋមន្ត្រីសុកអានទើបតែទទួលបានក្រមងារពីព្រះមហាក្សត្រជាសម្ដេច រហូតដល់ឆ្នាំ 1985 លោកត្រូវបានតែងតាំងជាអគ្គរដ្ឋទូតរបស់កម្ពុជាទៅកាន់ប្រទេសឥណ្ឌានិងត្រឡប់មកវិញនៅក្នុងឆ្នាំ 1988 ត្រូវបានតែងតាំងជាអនុរដ្ឋមន្ត្រីក្រសួងការបរទេសនៅឆ្នាំ 1991 គឺជាអនុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ
នឹងជាអគ្គលេខាធិការនៃក្រុមឧត្តមប្រឹក្សាជាតិគណៈបកប្រជាជនកម្ពុជាទទួលបន្ទុកទំនាក់ទំនងសម្រាប់ការផ្សព្វផ្សាយជាតិដំណើរការសន្តិភាពនៅកម្ពុជា លោកសុកអានបានជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលខេត្តតាកែវបន្ទាប់ពីមានការបោះឆ្នោតដែលបានរៀបចំឡើងដោយអាជ្ញាធរអន្តរការសហប្រជាជាតិនៅកម្ពុជានៅឆ្នាំ1968និងត្រូវបានតែងតាំងជារដ្ឋមន្ត្រីទទួលបន្ទុកការិយាល័យរដ្ឋាភិបាលនីតិកាលដំបូងចាប់ពីឆ្នាំ1999លោកក៏ជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទិសដីការគណៈរដ្ឋមន្ត្រីនិងពីឆ្នាំ2004ត្រូវបានដំឡើងឋានៈជាឧបនាយករដ្ឋមន្ត្រីដល់បច្ចុប
័យចរចាបញ្ហាព្រំដែនសមុទ្រនិងវិស័យសហប្រតិបត្តិការជាមួយនឹងរដ្ឋាភិបាលថៃក្នុងកលៈទេសៈវិវាទនៃការដាក់ប្រសាទព្រះវិហារចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដោយឡែកក្នុងជួរគណៈបកនៅឆ្នាំ1991លោកសុកអានបានបម្រើការងារជានាយកខុទ្ទកាល័យនៃគណៈកម្មាធិការកណ្ដាលនៃគណៈប្រជាជនកម្ពុជាមុនពេលត្រូវបានតែងតាំងជាសមាជិកនៃគណៈកម្មាធិការកណ្ដាលគណៈប្រជាជននៅក្នុងខែកក្កដាឆ្នាំ1992ហើយលោកត្រូវបានតែងតាំងជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈប្រជាជនកម្ពុជានៅក្នុងខែមករាឆ្នាំ1996ប៉ុន្មានឆ្នាំចុងក្រោយនេះលោកត្រូវបានជាប់ឆ្នោតជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃសន្និសីទអន្តរជាតិនៃគណៈបកនយោបាយអាស៊ីនៅក្នុងកិច្ចប្រជុំលើកទី13នៅខេត្តយូណានប្រទេសចិនហើយនៅក្នុងខែកញ្ញាឆ្នាំ2014លោកត្រូវបានគេបោះឆ្នោតជាឯកច្ឆន្ទក្នុងទីតាំងថ្មីរបស់អនុប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នឹងបន្តមកនៅឆ្នាំ2015នៅទីក្រុង Vladivostok លោកត្រូវបានជាប់ឆ្នោតជាប្រធាននៃក្រុមប្រឹក្សាវប្បធម៌ ICAPP ចុងក្រោយនៃឆ្នាំ2013ក្នុងអំឡុងមហាសន្និបាតលើកទី4នៃអ្នកប្រជាធិបតេយ្យនិយមកណ្ដាលអាស៊ី Pacific អន្តរជាតិនៅឥណ្ឌូនេស៊ីលោកត្រូវបានជាប់ជាអនុប្រធានជាន់ខ្ពស់នៃ CAPDI គោះបញ្ជាក់ថាលោកសុកអានគឺជាអ្នកនយោបាយកម្ពុជាកំពូលមួយរូបក្នុងជួរគណៈប្រជាជនកម្ពុជាដែលបានបម្រើការងារនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីតាំងពីឆ្នាំ1993មកដោយទទួលបានមុខងារជាទេសរដ្ឋមន្ត្រីជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីលោកសុកអានបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកស្រីអានីសុកអាននិងមានកូនចំនួន5នាក់ក្នុងនោះមានកូនស្រី1នាក់និងកូនប្រុស4នាក់ដែលសុទ្ធសឹងតែមានតំណែងខ្ពស់និងសមាជិកក្នុងជួររដ្ឋាភិបាលតួយ៉ាងលោកសុកពុទ្ធិវឌ្ឍកូនទី2ជាកូនប្រសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមានតំណែងជាប្រធានសហព័ន្ធស្រូវអង្ករកម្ពុជានិងជាប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យពុទ្ធសាសន៍និងជាប្រធានក្រុមហ៊ុននាំចេញអង្ករសោម៉ាកូនទី3គឺលោកសុកសុកកានតំណាងរាជមណ្ឌលខាត់តាកែវកូនទី4នោះគឺលោកសុកសុកកេនដែលត្រូវជាកូនប្រសារបស់លោកចៅប្រសិទ្ធទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មតើតែត្រូវបានព្រះមហាក្សត្រតែងតាំងជាអនុរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងកូនពៅលោកសុកសង្វាគឺជាអគ្គនាយករងអាជ្ញាធរជាតិអប្សរាប្រិមត្តមនស្ដាប់ជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាបច្ចុប្បន្នការជួសជុលផ្លូវនិងថែទាំផ្លូវគឺកំពុងតែដំណើរការយ៉ាងសស្រាក់សស្រាំនៅក្នុងនោះលោកនាយករដ្ឋមន្ត្រីបានអំពាវនាវឲ្យពលរដ្ឋទាំងអស់ត្រូវរាយការណ៍ពីបញ្ហាផ្លូវខូចដើម្បីឲ្យក្រសួងសាធារណការអាចចុះជួយទាន់ពេលវេលាយ៉ាងណាក៏ដោយពាក់ព័ន្ធនឹងបញ្ហានេះតំណាងរាជគណៈបកប្រឆាំងបានរិះគន់ថាការធ្វើផ្លូវភាគច្រើនគឺគ្មានគុណភាពយើងស្ដាប់អឿនភេរាជូនព័ត៌មានពិស្ដាស្ទើរតែខូបប្រាំងខូបវស្សាទៅហើយការធ្វើផ្លូវនៅប្រទេសកម្ពុជានៅតែបន្តឥតឈប់ឈរដែលនេះជាសញ្ញាបង្ហាញពីការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងធ្វើឲ្យមានការកោតសរសើរពីប្រជាពលរដ្ឋផងដែរទោះជាបច្ចុប្បន្នគេក៏សម្គាល់ឃើញថាកម្ពុជាមានផ្លូវថ្នល់ច្រើនក៏ប៉ុន្តែមជ្ឈដ្ឋានមួយចំនួននៅតែបន្តការរិះគន់ដូចជាគេធ្លាប់ឮពាក្យថ្លែងផ្លែផ្កាថាផ្លូវនៅកម្ពុជាធ្វើជាប់រហូតដែលគេចង់សម្ដៅថាធ្វើផ្លូវខាងមុខខូចខាងក្រោយហើយធ្វើផ្លូវរួចទើបកាយដាក់លូវិញជាដើមស្របពេលដែលក្រុមការងារក្រសួងសាធារណការនិងដឹកជញ្ជូនរួមទាំងអាជ្ញាធរកំពុងប្រតិបត្តិការជួសជុលផ្លូវនានាក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តផ្សេងផ្សេងទៀតនៅថ្ងៃទី15ខែមិនិលនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹងថាការជួសជុលនិងថែទាំផ្លូវគឺកំពុងដំណើរការយ៉ាងសស្រាក់សស្រាំគឺទាំងផ្លូវចាស់និងផ្លូវថ្មីដើម្បីបង្កលក្ខណៈងាយស្រួលដល់ការធ្វើដំណើរនិងប្រកបការងាររបស់ប្រជាពលរដ្ឋការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីគឺធ្វើឡើងនៅលើបណ្ដាញសង្គម Facebook របស់លោកតកតងទៅនឹងបញ្ហាផ្លូវថ្នល់នេះក្រោយបញ្ចប់វេទិកាស្ដីពីបទពិសោធន៍ក្នុងការតាមដានត្រួតពិនិត្យថវិកាជាតិនិងការគ្រប់គ្រងវិនិយោគសាធារណៈលោកសុនឆៃបានថ្លែងប្រាប់អ្នកសារព័ត៌មានថារដ្ឋាភិបាលបានចំណាយថវិកាជាតិទៅលើការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ដែលមិនត្រឹមត្រូវតាមស្តង់ដារ
មន្ត្រីគណៈបកប្រឆាំងរូបនេះអះអាងថាផ្លូវនៅកម្ពុជាចំណាយលុយច្រើនសាងសង់ប៉ុន្តែមិនសូវមានគុណភាពនោះទេ ជាមួយគ្នានេះលោករដ្ឋមន្ត្រីបានប្រកាសនឹងសំណូមពរដល់មន្ត្រីទាំងអស់ដែលធ្វើផ្លូវត្រូវធ្វើយ៉ាងណាឲ្យមានគុណភាពព្រោះថ្នាក់ដឹកនាំលែងចង់លើពាក្យទីទានថាក្រសួងធ្វើផ្លូវជាប់រហូតនិងចាក់ស្ដើងស៊ីក្រាស់ទៀតហើយមិនតែប៉ុណ្ណោះលោកសុនចន្ទថុលបានប្រាប់ឲ្យក្រុមហ៊ុនដៃគូសហការស្ថាបនាផ្លូវថ្នល់ត្រូវតែសាងសង់ឲ្យបានត្រឹមត្រូវតាមក្បួនខ្នាតបច្ចេកទេសបើមិនដូច្នោះក្រុមហ៊ុនដែលទទួល
ក្រោយពេលដែលរដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយទម្លាក់អត្រាការប្រាក់ត្រឹម 10% លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានបង្ហោះសារគាំទ្រនឹងត្រេកអរចំពោះការដាក់ចេញនូវគោលនយោបាយរបស់រដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដែលបានកំណត់ឲ្យមីក្រូហិរញ្ញវត្ថុទាំងអស់ត្រូវទម្លាក់អត្រាការប្រាក់ 18%គណៈបកប្រឆាំងរូបនេះបានបន្តលើកឡើងថាយ៉ាងណាក៏ដោយការដាក់ចេញនូវគោលនយោបាយនេះនៅមិនទាន់គ្រប់គ្រាន់សម្រាប់តម្រូវការរបស់ប្រជាពលរដ្ឋនោះទេដូច្នេះលោកស្នើសុំឲ្យរដ្ឋាភិបាលគួរតែបន្តគិតគូរស្វែងរកទីផ្សារកសិកម្មដើម្បីឲ្យប្រជាពលរដ្ឋអាចលក់ចេញនូវផលដំណាំរបស់ខ្លួនក្នុងតម្លៃខ្ពស់សមរម្យខណៈដែលកន្លងមកមានតម្លៃថោកជាការសោកស្ដាយពីព្រោះ២ឆ្នាំកន្លងផុតមកហើយបងប្អូនជនរួមជាតិយើងជាពិសេស កសិករចម្ពាក់លុយគេកាន់តែច្រើនចម្ពាក់លុយគេវាន់កដោយសារតែការប្រាក់នោះខ្ពស់ពេកតែការបញ្ចុះអត្រាការប្រាក់នេះមិនគ្រប់គ្រាន់ទេកសិករត្រូវការអ្វីជាងគេគឺត្រូវការទីផ្សារនេះហើយគេមិនត្រូវប្រឡែងកសិករឲ្យដាំអីដាំទៅដោះមិនដោះរដ្ឋាភិបាលមិនរវល់លក់ចេញមិនចេញរដ្ឋាភិបាលមិនរវល់ដូច្នេះខ្ញុំស្នើដូចខ្ញុំបានស្នើ២ឆ្នាំមកហើយពីរឿងការប្រាក់នេះ ឲ្យរដ្ឋាភិបាលរៀបចំយន្តការគឺរៀបចំទីផ្សារកសិផលផលដំណាំជូនចំពោះកសិករខ្មែរឲ្យលក់ប្រមូលផលបានម្តងម្តងរាល់ឆ្នាំអាចលក់ផលដំណាំក្នុងតម្លៃខ្ពស់សមរម្យដើម្បីទ្រទ្រង់ជីវភាពរស់នៅរបស់កសិករ សូមបញ្ជាក់ថាថ្មីៗនេះធនាគារជាតិនៃកម្ពុជាបានដាក់ចេញនូវសេចក្តីប្រកាសឲ្យគ្រប់មីក្រូហិរញ្ញវត្ថុទាំងអស់ត្រូវទម្លាក់អត្រាការប្រាក់ត្រឹម 18% ក្នុងមួយឆ្នាំដើម្បីរួមចំណាយគ្រប់គ្រងគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការការពារផលប្រយោជន៍ប្រជាពលរដ្ឋពិសេសប្រជាពលរដ្ឋក្រីក្រទប់ស្កាត់បំណុលវាន់កនិងកាត់បន្ថយភាពក្រីក្រការពារអតិថិជនពីការគិតការប្រាក់អត្រាខ្ពស់ពេកពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងជំរុញឲ្យការប្រើប្រាស់ឥណទានឲ្យកាន់តែមានប្រសិទ្ធភាព តាមរយៈការផ្ដល់ឥណទានពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដោយមានការប្រុងប្រយ័ត្នខ្ពស់ជាងមុនការកំណត់នេះគឺនឹងត្រូវអនុវត្តចាប់ពីថ្ងៃទី 1 ខែមេសាឆ្នាំ2017តទៅពាក់ព័ន្ធទៅនឹងបញ្ហានយោបាយវិញប្រធានសមាគមអាតហុកនោះគឺលោកធុនសរាយបានស្នើឲ្យគណៈបកកាន់អំណាចគឺគណៈបកប្រជាជនកម្ពុជាងាកមកចាប់ដៃជាមួយនឹងគណៈបកប្រឆាំងវិញចាដើម្បីរកដំណោះស្រាយរួមគ្នាកាត់បន្ថយកម្ដៅនយោបាយលោកធុនសរាយបានលើកឡើងថាស្ថានភាពនយោបាយពេលនេះគណៈបកកាន់អំណាចគួរតែធ្វើជាតួស្លូតវិញប្រសាជាងសូមស្ដាប់អឿនភារារាយការណ៍ព័ត៌មាន របៀបដែលឆ្លត់ធ្វើពីអាណត្តិមុនមុនដើម្បីឈ្នះស្នោរបស់គណៈបកកណ្ដាលនៃមានប្រសិទ្ធភាពទៀតហើយគួរតែបដូរចេញហើយពីព្រោះថាប្រជាជនជាអ្នកតាមដានការវិវត្តនយោបាយនេះដូចជាការទស្សនាខ្សែភាពយន្តឬក៏រឿងល្ខោនអ៊ីចឹងដែរគឺទស្សនិកជនលោកស្អប់ទូកាឬតួយៈហើយលោកមានការអាណិតអាសូរដល់តួស្លូតឬតួដែលគេធ្វើបាទនេះជាការលើកឡើងរបស់លោកធុនតារ៉ៃប្រធានសមាគមការពារសិទ្ធិមនុស្សនិងអភិវឌ្ឍនៅកម្ពុជាហៅកថាស
ตามระยะวิดีโอคลิปได้บังฮอนในเลือบันดาลสังคม Facebook การปีมาสมัยลูกทนสลายบรรยากาศบ้านอาปะการอำนาจแปรคลุ้นมอกจีตู้สลดบรรณุนึกตัวบานกาก้มตรออย่างจรานหอยประจิบรถนึกอารมณ์สายกาสอบได้ทลอบมิ้นปีมุมเมกการทลายระบบลูกทนสลายแบบนี้ได้ลูกโยธาสภิบกาในยุบายในกัมพูชีปัจจุบันกบพงล่างกบดายหอยบ่าวมันรุ่มขณีอารมณ์ดมหนอสายตีในเปิดดอกคล้ายขมุกนี้เวียนนึงวิวัตรเราสถานภิบมุ้ยมันฉบับล้อ นึ่งกูอ้อยปรือบารมลูกอ้างท้าบากนาปะการอำนาจในแต่บรรโตประกันนโยบายระดับตั้งแต่เลือกสิริเพียบบัญชีมติหนึ่งรัฐบาลเลือกการมาเพียบกนาปะมันการอำนาจเนี้ยนุกประเทศกัมพูชีหนึ่งประจ่าการแต่ฉงไงเตอร์ฉงไงเตอร์ปีการกรุบกอลกาประชีธปไตยสิริปหุปะได้ทั่วอ้อยประเทศอาเชียนตะดอกาบัดบองจุ่มเนื้อเลือกยุนกาบชนาวไฮไว้ได้กรุธนาหนุอาจเลือกดอกาประเจยอำนาจดอยทั้งสาร ประเทศสมาคมอาจหอกรูปนี้บรรจัดหากัมพูชีสบไงเมียนโกลกาประเจยอำนาจคเนี้ยตามใบปะหังซ้ารุยหอยโดยชนะกรุปพิกีนโยบายถึงออสเตรเลียบัญชีดับใบกลุ่มออยเมียนกาเวอร์ตรอบตะโรกาพระมุชบายหังซ้ากับสำหรับคเนี้ยดำดำอำนาจคเนี้ยการลางสร้างจิตใหม่จุ่มมุ่ยปฏิบัติโยบายดอกกระดาษกกนังกูออยปลื้มบรมนี่ลูกทนสลายนาออยกนาปะการอำนาจได้กลมป้องดักนอมประเทศสบไงเงี่ยมาจับได้จิ่มมุ่ยกนาปะประชังดับใบโรคดำหนอสลายมุ้ยนึกบังกากลมออยเมียนกาส่งสักเนี้ย กล่าวปีนี้ลูกสนาอ้อยเมียนกาบางสิริเพียบขนงการจูรวมประกวดประเจนขนงการบอชนาวดาวสิริดำลับเพียบหนึ่งจุดถั่วลูกหิ้นอาหารท้าบากนาปะงานอำนาจอาจเฝ้าบานดุชเนสนุอาจดำดาวบานประชีประยิเพียบปีประชีอริวิญบานอย่างฉันหอยเนตดักน้อมกนาปะการอำนาจอาจหนึ่งมีชมูลอ๊อกหนึ่งประวัติศาสตร์ไทยติดทอง วัตถุวิญญาณทั้งนี้มันอาจสมการอธิบายเป็นโลกสกอิสานแนวนองปีกนาปะโปรจิจนกัมพูชีบันเตดาวตุรสารบอลโลกปุ่มมีเนตตุล ส่วนบรรจัดหากรอยเป้ได้บกเล็กสมาคมอัดฮอกจำนวนบุญเนี่ยนั่งอัตจักรบกเล็กมาเนี่ยตระบาลอัญญาทอจับลุ่นดับปนตะเนกี้การปีอมลองชนำปีปอดประมุ่ยโลกทนสลายประเทศสมาคมบานจัดตกท้าชนำปีปอดประมุ่ยคือจิตชนำดอกเกราะเชียงเกยบอมพอดขนงระยะเป็นมาภัยพรำชนำหมอกนี้ได้องค์การบานเฟอร์สกามาเพียบกาปีสมนุโลกทนสลายก็ตระบาลสลัดบงกรงพนมปิ้งจันยากาก็เอาจูบอมพลื้อโดยจันนังสมนมเรื่องมนตรี ได้กำปองจบปนตะเนกี้เตียงปรำรูปนูได้ปนตายไปนู้นโลกปงบานโจลบอมพลื้อร้อยหนึ่งสนาสมปนเยเปิลโจบอมพลื้อขณะระหนมาต้นไปนี้โลกกำปองแหลกล้วนในกลายประเทศในลาย ปริมาจิติเมตรัยโลกเนี่ยกำปองสนับการสร้างระบบวัชิวโยในขนมกามวิธีปอดมินยังเงี่ยมาจับร่างปีกาในเรื่องกระไดระบบโลกเฮงเปอร์วิงโลกเฮงเปอร์อดัตสนองการในโกบาริธนีพนมเป็งเกลียดโลกตะบันน้อมคล้วนมากันตลาการกัมพูลดังใบบาสซาบนาการเลยสมนมเรื่องบังแข้งมนุษย์ขอฉบับกาปิชแนมปีปอนใบโลกบานไส้แตงกลมเฮงปีพีบอายุติท้อจุ่มเวงสมนมเรื่องกระไดระบบโลกสาวิสาหนึ่งจูนปอดมินปิสนา ตุลาการกัมพูชาในทั้งไงที่ดับพรำคายมีเนียนิบานบาสซาบนาการ์ตูลูกเฮงเปอร์อันติจะสนองการนกบาลกรงพนมปิ้งเปียปอนตันนึงสมนมเรื่องบังแข้งมนุษย์ขอฉบับปรับเพลิดในคันตุลโกกอริทนีพนมปิ้งการปีอมลงคายเมซาชนำปีปอนใบเปียปอนตันนึงเรื่องกระไดนี้ลูกเฮงเปอร์บานชลีดบังฮาวปรับตอนเนซาปอดมิ้นท้าซาบนาการเนี่ยทั้งไงนี้ดอยซาแต่เรื่องเจ้ามาแนะชมูจันเสีย บานพิเยี่ยมโศกเลยจำนวนปีเมินบุญปอนตลาจิตโนตันหนึ่งกาดอกเล้งปนตายตะบานลูกปะได้ใส่ในตีบอมพอดคือเมจาวพลอนหนึ่งจับจมรถในคันตัวโกกรุ่นนี้ตะบานตลาการดอกเล้งหายเจ็ดมาเผยชนามกลายมกตลาการบายจียกเรื่องนี้มกดะตู้เลรูปโลกตะบิงอาทิตย์เมย์ปุริรุ่นนี้บานบรรทอดท่าโดยสารแต่เรื่องปุกรลุยนิฮายเติบทั่วอ้อยประเทศกัมพูชีการเมียนในอำเภอลุยพลอนหนึ่งเครื่องยิ้นระยะดาสเปียเป็นประเทศ จมูกคณีลูกแห่งเปิดกบาลสไลด์เตียงกบหังดัดดอลมันตรีปุลีได้พิเยี่ยมมันอ้อยรูปลูกในยีตะการนักกระสายถ้าเอาไว้ได้ลูกในยีในไงนี้กรอนแต่จังอ้อยเนี่ยกระสายบานดังอัมปีเรื่องได้มันโปร่งตัวลุยปีเจ้าบายเจตเตอร์จบตัวตะวันจังจังดังจังเลยเขาทำทุกท่านลูกไอ้เจ้าอันนี้ยังไม่ได้ทำอะไรอยู่บ้านเลยน้องอะไรจะสงสัยเต้ให้ยอมมาเธอสั่งสักกระสายเต้ลูกไอ้เราเรื่องยอมรับ ขยมมันแมนเพลซันหรือซันกระไซต์แต่ขยมจังแพร่ผู้ขลุกไอ้ชมตุ๊กบ้านขยมชกเธอบ้านขยมตื้อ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 เ
สำลับโลกทองอวยแป้งจางวางกษัตริย์ก่อสันติภาพ
ដែលបានបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសជាដើម បន្តមកព័ត៌មានដែលស្ដីពីមួយរយៈពេលមុននេះមានការផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងការជន់ចាប់ចោតដែលមានការឃុំខ្លួនពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀនដែលមានការចោតប្រកាន់ថាមានតែឈ្មោះនៅក្នុងបញ្ជីតែមនុស្សនៅតែអាចចេញមកជួញដូរគ្រឿងញៀនខុសច្បាប់នាថ្ងៃនេះអគ្គនាយកដ្ឋានពន្ធនាគារបានប្រតិកម្មនឹងព័ត៌មាននេះហើយបានលើកឡើងថាការចោតប្រកាន់នេះគឺមិនឆ្លុះបញ្ចាំងពីការពិតឡើយសេងបារាំងជូនព័ត៌មានលម្អិ
ដែលបានចុះផ្សាយការពីពេលថ្មីថ្មីនេះថាជនជាប់ឃុំពាក់ព័ន្ធបទល្មើសគ្រឿងញៀនមានតែឈ្មោះក្នុងបញ្ជីតែមនុស្សចេញមកជួញដូរគ្រឿងញៀនខុសច្បាប់នៅខាងក្រៅការប្រតិកម្មនេះធ្វើឡើងនៅក្នុងលិខិតបំភ្លឺចុះថ្ងៃទី15ខែមីនាឆ្នាំ2017អគ្គនាយកដ្ឋានពន្ធនាគារបានបញ្ជាក់ថា ដំណឹងដែលបានចុះផ្សាយកន្លងមកនេះមិនឆ្លុះបញ្ចាំងអំពីការពិតជាក់ស្ដែងតែបាននឹងកំពុងអនុវត្តឡើយពោលគឺគ្មានជនជាប់ឃុំណាម្នាក់ត្រូវបានដោះលែងឲ្យនៅក្រៅពន្ធនាគារក្នុងរយៈពេលមិនទាន់អនុវត្តទោសពន្ធនាគារជាប់សពគ្រប់នោះឡើយក្នុងនោះអគ្គនាយកដ្ឋានពន្ធនាគារបានសូមឲ្យមានការទំនាក់ទំនងរកការបំភ្លឺពីអ្នកនាំពាក្យរបស់ខ្លួនសិនមុននឹងធ្វើការផ្សព្វផ្សាយដើម្បីកុំឲ្យមានការភាន់ច្រឡំ អគ្គនាយកដ្ឋានពន្ធនាគារក៏បានបញ្ជាក់ផងដែរថាតាំងពីឆ្នាំ2015រហូតមកទល់ពេលនេះខ្លួនបានអនុវត្តតាមគោលការណ៍របស់រដ្ឋាភិបាលពុំដែលស្នើសុំលើកលែងទោសឬបន្ធូរបន្ថយទោសទណ្ឌិតណាម្នាក់ដែលជាប់ទោសពីបទល្មើសគ្រឿងញៀននោះទេជាអ្នកក៏ដោយការពីពេលថ្មីៗនេះលោកកែកំយ៉ានប្រធានអញ្ញាធិការជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានរិះគន់ចំចំលើស្ថាប័នតុលាការពាក់ព័ន្ធដំណើរការកាត់ក្តីបទល្មើសគ្រឿងញៀនថាមានភា
chuyển đồ cường nhiên, chắc bị bay tờ 5 kg làng tớ cư miền chấp bắp đoàn tiết tốt đã bùn tình yêu kia mùi chỉ vứt. Bọn tay mê khlong chuyển đồ thông thông nâng nẹ miền lôi mình khơi miền chọp mùi chỉ vứt xò. Chọp trùm tại 7 năm tranh vĩnh, hai khla miền tay chú mũ khăn ông bình chi chọp bùn tình yêu kia. Bọn tay mình nụ vĩnh, tranh rộng xí cường nhiên nơ khẳng khao căn tại thông chiến môn tờ tiền. ออดมีนขนุนประเทศประกาศจุ่มเป็นปิดพบโลกสมสารบิชูวิโยFM ออดมีนอันตรจิต ยังประดามปอดมีนอันตรายเชิดดอยปอดมีนสไตปีจันประกาศมันจังเทือสังเครียมปนิจกรรมชิมมวยนังอเมริกันเตมันจังมีนสังเครียมปนิจกรรมชิมมวยอเมริกปนไตจันมันจังชนะอเมริกันเตกรอนไตมันตอนอายเตรุยปนอจันมีนมหัศจรรย์จังเทือชีมหาอำนาจเศรษฐกิจเล็กมวยในเลโลกหายมูลหายได้มันจังเทือสังเครียมปนิจกรรมชิมมวยอเมริกได้บารอมท่าอายหนึ่งเทืออัลบูนเศรษฐกิจระบบขลุ่นจันอเมริกันแต่คลังมายังจันกระทาเทือแบบนี้มีนประโยชน์สำหรับประเทศเตียงปี เพลงริกาปอดมีนในยุโรปมันตรีเจนลูกลีกเชียงบานในเย็นในทั้งไงที่กรงไปกลางมันจองเคยส่งเครียมปนิจกรรมระเวียงเจนชิมวยอเมริกาหายบานจุ่มรุ่นอเมริกาปีเพียสักเนื้อดำใบสมรจบ้านในมูลฐานรวมลูกในยุโรปมันตรีบานเอาดังท้าเจนมันจองเคยส่งเครียมประตูหลังไล่ประวิมันบานปอดพอจมหนังเพียบตรมตรึหรือก็เพียบออประสาสำหรับประเทศต่างปีนึกน้องสันนิษฐานลูกลีบานทลายจะท่า ก็ได้สังคมระบายยื่นตะลือเพียกกี่เช่นมันทำเมียนเอาไว้กัดลางกระดอยยื่นสังคมท่าอาจมันต่อการผลักประตูมุกนองตึกดาวเวจเมียนยื่นอาจมิ้นวิธีสับเสียงคณีปัญไตขยมจืดจัดท่าเอาไว้จะเพียบเขาคณียื่นอาจยกหมอกอังกุยปีเพียซ่าสไปนิรักดมนาสไลหรือดามันอาจดาสไลบานเพลียมเพลียมยื่นอาจอะตกดาสไลในเปลือกกระดิ่ง ประพ้นสับสายอเมริกบันทบสายทาลูกประธานเนเธอร์แลนด์โดนัลด์ทรัมป์นั่งลูกประธานเนเธอร์แลนด์จันซีจินปิงนั่งจูบคณีนึกนั่งรถฟลอริดาในไข่กระไรกับปัญไตมันตวนดังท่าถนัดดักนวมเตียงปีนั่งจะใจคณีหรือปัญหาเอาไว้คลาตีลูกตรามกันลองมองทรอบบานวีประหารลูกประเทศจันรอบจับปีปัญหาปนิจกรรมในสมรจันขันตะบุ้งนั่งเอาไว้ได้ลูกจื้อจัดท่าจีพีบควักหาระบาดจันในขนมการตุบสการอาวุธนิวเคลียร์ระบาดกรวยขันจึง สมัยจัตหาอเมริกาเชียร์ประเทศมหาอำนาจเศรษฐกิจที่มุ่ยในขนมปิภพโลกอริยาเจนก็เชียร์ประเทศมหาอำนาจเศรษฐกิจที่ปีมหาจัตหาเจนตัวมันจ้องมีนสังเครียมปนิจกรรมชิมวยอเมริกกับปันตาเจนก็จ้องชนะอเมริกทั่วเชียร์มหาอำนาจเศรษฐกิจที่มุ่ยขนมโลกได้
ដែលមានការប្រកាសថាចិនបានបញ្ឈប់ការចរចាជាមួយអាមេរិកនៅតែខ្លាំងហើយក៏ដឹងមុនពីចេតនារបស់ចិនខាងផ្នែកសេដ្ឋកិច្ចនេះតើថ្ងៃអនាគតចិនអាចទម្លាក់អាមេរិកពីមហាអំណាចសេដ្ឋកិច្ចទីមួយក្នុងលោកបានដែរឬទេតើអាមេរិកមានយុទ្ធសាស្ត្រយ៉ាងណាទប់ទល់ជាមួយចិន បន្ទាប់ធ្វើដំណើរទៅប្រទេសកូរ៉េខាងត្បូងការិយាល័យរដ្ឋអាជ្ញាកូរ៉េខាងត្បូងបានប្រកាសនៅថ្ងៃទី15ខែមីនានេះថាលោកស្រីប៉ាក់គុនហេអតីតប្រធានាធិបតីកូរ៉េខាងត្បូងនឹងត្រូវកោះចោលសួរនាំពាក់ព័ន្ធទៅនឹងរឿងអាស្រូវពុករលួយបណ្ដាលឲ្យលោកស្រីធ្លាក់ចេញពីតំណែងតាមសារនៅក្នុងទូរស័ព្ទដៃដែលការិយាល័យរដ្ឋអាជ្ញាកូរ៉េខាងត្បូងផ្ញើទៅកាន់ប្រព័ន្ធផ្សព្វផ្សាយលោកស្រីប៉ាក់នឹងត្
ប្រតិភិដ្ឋមីការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីការបោះឆ្នោតនិងប្រព្រឹត្តទៅនៅថ្ងៃទី9ខែឧសភាឆ្នាំ2017ពោលគឺមានរយៈពេល60ថ្ងៃបន្ទាប់ពីលោកស្រីប៉កុនហេត្រូវបានបណ្ដឹងចេញពីតំណែងសូមបញ្ជាក់ថាលោកស្រីប៉កុនហេត្រូវបានចៅក្រមតុលាការរដ្ឋធម្មនុញ្ញក្រេងខាងត្បូងទម្លាក់ចេញពីតំណែងកាលពីថ្ងៃទី10ខែមីនាឆ្នាំ2017នេះជុំវិញករណីប្រព្រឹត្តអំពើពុករលួយ យើងងាកទៅចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងនយោបាយរដ្ឋមន្ត្រីអង់គ្លេសវិញទោះបីជាមិនទាន់កំណត់ពេលវេលាច្បាស់លាស់ប៉ុន្តែនយោបាយរដ្ឋមន្ត្រីអង់គ្លេសបានសន្យាថានឹងនាំយកអង់គ្លេសចេញពីអឺរ៉ុបឲ្យបានឆាប់បច្ចុប្បន្នគឺនៅរងចាំការយល់ស្របពីម្ចាស់ស្រ្តីយ៉ានីនៅលើស្ដីព្រៀងច្បាប់ស្ដីពីការផ្ដល់សិទ្ធិដល់រដ្ឋាភិបាលពិភាក្សាពីការចាក់ចេញពីអឺរ៉ុបបើតាមការគ្រោងទុកគឺត្រូវប្រើរយៈ
ថ្ងៃទី14មីនាថាលោកស្រីនឹងទទួលបានសិទ្ធិអំណាចចាប់ផ្ដើមជជែកពិភាក្សានៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះដើម្បីនាំអង់គ្លេសចេញពីអឺរ៉ុប បន្ទាប់ពីបានបង្ហាញក្តីរំពឹងកន្លងមកលោកស្រីអះអាងថានឹងចាប់ផ្ដើមពិភាក្សាឲ្យបានឆាប់បំផុតគឺនៅសប្ដាហ៍ក្រោយនេះតែម្ដងហើយលោកស្រីនឹងបំពេញតាមសន្យាធ្វើវានៅត្រឹមចុងខែមីនានេះបើតាមការបញ្ជាក់របស់លោកស្រីនៅក្នុងសភា សភាការពីថ្ងៃទី13មីនាបានអនុម័តសេចក្តីព្រាងច្បាប់មួយស្តីពីការផ្តល់សិទ្ធិអំណាចដល់រដ្ឋាភិបាលចាប់ផ្តើមដំណើរការនៃកិច្ចពិភាក្សាលើមេត្រា50នៃសន្ធិសញ្ញាលីស្ប៊ុនចាប់ផ្តើមរយៈពេល2ឆ្នាំនាំយកអង់គ្លេសចេញពីអឺរ៉ុបលោកស្រីធីរ៉ាសាមេបាននិយាយថាសេចក្តីព្រាងច្បាប់នឹងទទួលបានការយល់ស្របពីមហាក្សត្រិយានីអេលីសាបេតទី2នៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះក្រោយពីនោះមក នាយករដ្ឋមន្ត្រីអាចចាប់ផ្ដើមកិច្ចពិភាក្សាដ៏អង់គ្លេសចេញពីអឺរ៉ុបបានគ្រប់ពេលគ្មានការស្ទាក់ស្ទើរទៀតឡើយខ្ញុំនឹងចូលសភាមុនចុងខែនេះដើម្បីបញ្ជាក់ថាតើអាចចាប់ផ្ដើមដំណើរការលើមេត្រា50នៅពេលណានេះគឺជាការលើកឡើងរបស់លោកស្រីមេបើអ្វីគ្រប់យ៉ាងដំណើរការដូចជាការគ្រោងទុកនោះអង់គ្លេសនឹងក្លាយជាប្រទេសទី1ដែលចេញពីសហភាពអឺរ៉ុបមានសមាជិក28ប្រទេសនៅខែមីនាឆ្នាំ2015 សូមរំលឹកថាអង់គ្លេសបានរៀបចំការធ្វើប្រជុំមតិកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2016ចលនតផលប្រជាជនអង់គ្លេសគ្រប់គ្រងឲ្យចេញពីអឺរ៉ុបមានច្រើនជាងប្រជាជនដែលគ្រប់គ្រងឲ្យស្ថិតនៅបន្ទាប់ពីនោះមកអង់គ្លេសមានភាពចលាចលនយោបាយកាត់ឡើងដោយត្រូវផ្លាស់ប្តូរនយោបាយរដ្ឋមន្ត្រីថ្មីហើយអង់គ្លេសត្រូវបានអឺរ៉ុបបង្ខំឲ្យចាកចេញឲ្យបានឆាប់តែអង់គ្លេសថាត្រូវរងចាំពេលវេលាសាកសមព្រោះត្រូវការរៀបចំរ
ាពបន្តទៀតគឺជានីតិហេតុការសំខាន់ហេតុការសំខាន់ថ្ងៃនេះនឹងលើកឡើងអំពីតើវាសនាគណៈបកសង្គ្រោះនឹងសង្គ្រោះជាតិនឹងទៅជាយ៉ាងណាប្រសិនបើក្រសួងមហាផ្ទៃមិនផ្ដល់សុពលភាពក្បាលម៉ាស៊ីនថ្មីដែលរៀបចំដោយខាត់សធីបន្តមកទៀតនោះគឺជានីតិព្រឹត្តិការកម្ពុជាព្រឹត្តិការកម្ពុជានៅថ្ងៃនេះគួរសម្បូរនឹងលើកឡើងអំពីអ្វីទៅជាទូនីតិរបស់អ្នកវិភាគនិងនីតិចុងក្រោយគឺជានីតិកសិកម្មនីតិកសិកម្មថាចន្ទធីនឹងធ្វើបទសម្ភាសស្ដីពីវិធីសាស្ត្រនៃការប្រើនិងធ្វើថ្នាំពុលសម្រាប់សត្វល្អិតបំផ្លាញដំណាំបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ប្រ
Person bar, crossum, half time and plus a pull of peep dolls, massa peep bar machine to me, the bucket at bats and cruise cheat men, tie with snack and a papa chang, winning and thirty young man. Some rap never pit your tavi, get your room, wood or coy, put it by rumble pot, native in your bite, the bucket at bats and cruise cheat, cannot pay dial, we sat and at camps, bab the adamat die, cannot pack and I'm not to make money, ban wrong car, he couldn't be never pit and the time dance and cum. Tammy and chit and a chong room lean, and when chop chip in your bite, cannot pass and cruise cheat, I ban one cap watch not chanam. ពី2018កាលសិទ្ធិរាជការព័ត៌មានកាលពីថ្ងៃទី14មិនិលលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលើកឡើងក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវជាតិលេខ51ថាទំនងជាមានការលំបាកក្នុងការផ្ដល់សុពលភាពដល់សមាជិកភាពក្បាលម៉ាស៊ីនថ្មីនៃគណៈបកសង្គ្រោះជាតិ ត្បិតគណៈបកនេះបានធ្វើខុសពីលក្ខន្តិកៈគណៈបកលោកសខេងបញ្ជាក់ថាក្រសួងមហាផ្ទៃដែលមានភារកិច្ចផ្ដល់សុពលភាពគណៈបកនយោបាយនិងសិក្សាឲ្យបានច្បាស់លាស់ថាតើគេអាចផ្ដល់សុពលភាពដល់គណៈបកប្រឆាំងឬយ៉ាងណានៅពេលដែលលោកទទួលព័ត៌មានបឋមថាគណៈបកនេះបានជ្រើសរើសក្បាលម៉ាស៊ីនថ្មីរបស់ខ្លួនខុសពីអ្វីដែលមានចែងក្នុងលក្ខន្តិកៈ បើតាមការលើកឡើងរបស់លោកសខេងដែលផ្សព្វផ្សាយតាមវិទ្យុបៃយ័នបានលើកឡើងថាបើតាមលោកដឹងលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិពីមុនថាកាលណាអវត្តមានប្រធានមិនដល់18ខែគឺកន្លែងនឹងត្រូវទុកទំនេរប៉ុន្តែឥឡូវគឺសល់តែ2ខែជាងមកទល់នឹងសមាជិករបស់គាត់វាមានទៅដល់18ខែឯណា ដូច្នេះមិនក៏គណៈបកសង្គ្រោះជាតិជ្រើសរើសប្រធានប៉ុន្តែយ៉ាងណាលោកសខេងនៅមិនទាន់ច្បាស់ទេដោយលោកត្រូវពិនិត្យមើលឯកសារសិនតែលោកថាបើអញ្ចឹងមែនគឺពិបាកនឹងទទួលស្គាល់ណាស់ បតាមការបញ្ជាក់កន្លងមកសមាជិកវិសាមញ្ញកាលពីថ្ងៃទី2មីនាគណៈបកសង្គ្រោះជាតិគឺធ្វើឡើងដោយបង្ខំចិត្តប៉ុន្តែគណៈបកនេះក៏បានកែប្រែប្រកាសចំនួន2នៅក្នុងលក្ខន្តិកៈគណៈបករួចហើយដែរ សមាជិកវិសាមញ្ញធ្វើឡើងក្រោយពេលលោកសំរងស៊ីលាលែងពីប្រធានគណៈបកកាលពីថ្ងៃទី11ខែកុម្ភៈនោះបានផ្ដល់សេចក្តីទុកចិត្តឲ្យលោកកឹមសុខាធ្វើជាប្រធានហើយលោកស្រីមួសុខហួរលោកប៉ុលហំនិងលោកអេងឆៃអៀងជាអនុប្រធានសមាជិកវិសាមញ្ញធ្វើឡើងដើម្បីឲ្យស្របទៅនឹងច្បាប់គណៈបកនយោបាយដែលទើបនឹងធ្វើវិសោធនកម្មថ្មីៗ ប្រសិនបើក្រសួងមហាផ្ទៃមិនផ្ដល់សុពលភាពដល់សមាជិកភាពក្បាលម៉ាស៊ីនថ្មីនៃគណៈបកសង្គ្រោះជាតិមែនតើវាសនាគណៈបកប្រឆាំងមួយនេះនឹងទៅជាបែបណាអ្នកខ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាលោកមាសនីបានសម្ដែងនៅក្តីបារម្ភជាខ្លាំងចំពោះជីវិតនយោបាយរបស់គណៈបកសង្គ្រោះជាតិបារម្ភព្រោះពេលនេះគណៈបកសង្គ្រោះជាតិគឺជាឆ្អឹងតឹងករបស់គណៈបកកណ្ដាលអំណាច លោកប្រៀបធៀបថាគណៈបកសង្គ្រោះជាតិពីមុនជាសត្វតូចដែលពោះអាចលេបបានស្រួលតែពេលនេះគណៈបកសង្គ្រោះជាតិគឺជាសត្វដ៏ធំដែលពោះពិបាកលេបដូច្នេះមានតែវាយកំទេចចោល ពីមុនមកបើសិនជាសង្គ្រោះជាតិនៅកោសណាជាមួយកៅអីដែលតិចមិនដែលបង្ហាញពីពួកគេដែលគេរកនៅអាចលេខសត្វមកទីទីបានអានឹងវាអីក៏ទៅដល់ហើយគឺដល់ដំណាក់ការមួយដែលមានតែមួយស្បាត់ដល់លេខលេខរួចទៅសុខជួបដៃមានតែមួយទេយើងមានជាតិចោលទេប៉ុន្តែអ្វីដែលយើងឃើញគឺថាជាមួយបាយនៅស្មារតីក៏ຕ້ອງទៅធ្វើសម្ដារឈានទៅរកការយុទ្ធបិទ ប្រមាណការនយោបាយរបស់ជាតិហើយបានគំនិតជាចង់មិនចង់មានអាជ្ញាធររកការតតងជាមួយគណៈបកប្រជាជាតិក៏អាចថាបានណាគេនិយាយថាទៅបារម្ភយ៉ាងណាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាបញ្ជាក់ថារហូតមកដល់ពេលនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានទទួលចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនគណៈបកសង្គ្រោះជាតិរួចហើយដោយផ្អែកលើឯកសារដើមរបស់ក្រសួងមហាផ្ទៃ ប៉ុន្តែនៅពេលសួរថាបើក្រសួងមហាផ្ទៃពិតជាមិនផ្ដល់សុពលភាពដល់សមាជិកភាពក្បាលម៉ាស៊ីនថ្មីគណៈបកនេះនៅតែអាចចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខដដែលឬយ៉ាងណាលោកហងពុធាបានបដិសេធមិនធ្វើអត្ថាធិប្បាយចំពោះជោគវាសនារបស់គណៈបកសង្គ្រោះជាតិទេ កន្លងមកនេះក៏ជាបបានទទួលចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនរបស់គណៈបកសង្គ្រោះជាតិរួចហើយដោយឡែកអ្វីដែលជាព័ត៌មានថ្មីនេះខ្ញុំសូមមិនតន់ឆ្លើយនឹងចំណុចនេះណាយើងនៅធ្វើការពិភាក្សាគ្នាដើម្បីឲ្យញ៉ាយបានច្បាស់ទៅលើបញ្ហានេះសិនបាទសូមបញ្ជាក់ថាការសម្រេចចិត្តរុះរើក្បាលម៉ាស៊ីនដឹកនាំគណៈបកសង្គ្រោះជាតិ
ធ្វើឡើងបន្ទាប់ពីរដ្ឋសភាអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលបានហាមប្រាមមិនឲ្យមេដឹកនាំគណៈបកដែលមានទោសធ្វើជាប្រធានអនុប្រធានគណៈបករហូតដល់សមាជិកគណៈកម្មការនយោបាយឈប់ធ្វើនយោបាយក្នុងរយៈពេល5ឆ្នាំ លើសពីនេះគណៈបកនយោបាយអាចនឹងត្រូវរំលាយចោលប្រសិនបើរកឃើញថាបានប្រព្រឹត្តកំហុសធ្ងន់ធ្ងរវិសោធនកម្មច្បាប់ដែលអនុម័តដោយគណៈបកកណ្ដាលអំណាចបានរងការរិះគន់ពីក្រុមអ្នកវិភាគនិងអ្នកតាមដានសង្គមថាគឺជាចេតនាចង់រំលាយនិងបញ្ចប់ជីវិតនយោបាយគណៈបកប្រឆាំងឲ្យបានមុនការបោះឆ្នោតឆ្នាំ2018 ព្រៃមនមនស្ដាប់លោកអ្នកទើបតែបានស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំឡើងដោយខាសសិទ្ធីស្ដីពីប្រសិនបើក្រសួងមហាផ្ទៃមិនផ្ដល់សុពលភាពក្បាលម៉ាស៊ីនថ្មីតើវាស្នាគណៈបកសង្គ្រោះជាតិនឹងទៅជាយ៉ាងណាព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 5យប់ នៅលើស្រីនាងកញ្ញានិងប្រិយមិត្តមនស្សស្ដាប់យើងឈានចូលដល់នីតិវិភាកព្រឹត្តិការណ៍កម្ពុជាជាការពិតណាស់ដើម្បីធ្វើឲ្យសង្គមមួយមានការរីកចម្រើនទៅបានគឺចាំបាច់ត្រូវមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់នៅក្នុងសង្គមនៅក្នុងនោះវត្តមាននាយវិភាកក៏ចូលរួមចំណែកផងដែរពីព្រោះនាយវិភាកគឺជាអ្នកដែលអាចរិះគន់ពីចំណុចច្រឡំប្រហោងនិងភាពអសកម្មនានារបស់រដ្ឋាភិបាលនៅក្នុងការដឹកនាំប្រទេសដូច្នេ
miên chùm nuôn tách tuyết nơi lại khả nạ bê đài rốt tha bị bá, nơi mình toàn chết từ tùa dô cà rì cùn, của mình xâm bố nâng thuơ sẽ kết đây bình dốn lỡ rừng này. Nhà vị phía cư chi mình nụ đà miên chùm nét đăng trời trẻ, miên ca bì chà rà nà tù lùm tù lìa về anh chân ngái nâng ai tì đăng, bì hẹt ca đài ai cát miên nơi bê khả mục. អ្វីដែលសំខាន់ជាងនេះទៅទៀតនោះអ្នកវិភាគជាអ្នកផ្ដល់នៅដំណោះស្រាយព្រមទាំងយុទ្ធសាស្ត្រដ៏មានប្រសិទ្ធភាពដើម្បីធ្វើឲ្យសង្គមជាតិមួយមានការរីចម្រើននិងការអភិវឌ្ឍទៅមុខបច្ចុប្បន្ននៅកម្ពុជាមានអ្នកវិភាគច្រើនណាស់រួមមានទាំងអ្នកអត្ថាធិប្បាយតាមវិទ្យុវិធីករវិទ្យុអត្ថាធិប្បាយតាមទូរទស្សន៍វិធីករទូរទស្សន៍ស្ទើរតែចេះវិភាគស្ទើរតែគ្រប់គ្រប់គ្នា ប៉ុន្តែគេសង្កេតឃើញថាអ្នកវិភាគដែលមានចំនួនតិចតួចនៅឡើយចំណែកអ្នកវិភាគខ្លះទៀតនោះត្រូវបានគេបាញ់សម្លាប់ដោយគ្មានហេតុផលច្បាស់លាស់ហើយខ្លះទៀតកំពុងតែជាប់ពន្ធនាគារប៉ណ្ដឹងដល់រដ្ឋាភិបាលនិងខ្លះទៀតត្រូវរងការព្រមានជាបន្តបន្ទាប់ផងដែរអ្នកវិភាគទាំងអស់នោះខាងរដ្ឋាភិបាលបានចោទថាជាអ្នកវិភាគមិនគ្រប់ទឹកវិភាគគ្រប់តែរឿង វិភាគមានទំនោរលំអៀងទៅកាន់គណៈបកនយោបាយតើអ្វីទៅជាទុននទីរបស់អ្នកវិភាគចម្លើយឆ្លើយថាអ្នកវិភាគប្រៀបដូចជាពេទ្យព្យាបាលជំងឺដើម្បីធ្វើវិភាគរោគមេរោគថាតើអ្នកជំងឺមានមេរោគអ្វីខ្លះតើគួរផ្សំថ្នាំរបៀបណាត្រូវនឹងជំងឺនោះមានន័យថាអ្នកវិភាគត្រូវតែវិភាគដោយផ្អែកទៅលើភស្តុតាងនិងឯកសារការពិតដើម្បីធ្វើការបកស្រាយតាមបែបវិទ្យាសាស្ត្រ ជាជាងការនិយាយតាមអារម្មណ៍ដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្ទាល់ខ្លួននិងសិទ្ធិរបស់អ្នកដទៃដូច្នេះដើម្បីចូលរួមជួយសង្គមបានអ្នកវិភាគត្រូវតែជាមនុស្សដែលមានជំនាញឯកទេសច្បាស់លាស់មួយពោលគឺវិភាគធ្វើការផ្ដោតសំខាន់តែលើឯកទេសរបស់ខ្លួនឲ្យបានជាក់លាក់ទី2សិក្សាស្រាវជ្រាវគ្រប់ជ្រុងជ្រោយពាក់ព័ន្ធទៅនឹងជំនាញរបស់ខ្លួនព្រមទាំងមានសមត្ថភាពផ្ដោតព័ត៌មានពេញលេញ នឹងវិភាកបែបវិជាសាស្ត្រផងដែរទី3ជាបុគ្គលឯករាជ្យវិភាកដោយមិនលំអៀងទៅលើគណៈបកនយោបាយឬក្រុមណាមួយនោះឡើយវិភាកក្នុងន័យផ្ដល់ដំណោះស្រាយព្រមទាំងយុទ្ធសាស្ត្រដ៏មានប្រសិទ្ធភាពដើម្បីអភិវឌ្ឍសង្គមជាតិនិងធ្វើឲ្យមានការរីកចម្រើនលើវិស័យមួយជាជាងវិភាកក្នុងន័យចោទប្រកាន់ដោយគ្មានភស្តុតាងនិងគ្មានការស្រាវជ្រាវទី4អ្នកវិភាកជាមនុស្សដែលមានទេពកោសលថ្វីមាត់និងទឹកដៃ ក្នុងការសរសេរឬបញ្យលប្រាប់ទៅដល់ប្រជាពលរដ្ឋអំពីចំណុចចន្លោះប្រហោងនិងភាពអសកម្មផ្សេងៗរបស់រដ្ឋាភិបាលម្យ៉ាងវិញទៀតជាមនុស្សដែលមានគុណធម៌មានសីលធម៌ខ្ពស់មានការយោគយល់អធ្យាស្រ័យនិងមានការលះបង់ព្រមទាំងមានភាពចាស់ទុំរឹងមាំសុភាពរាបសារនិងចេះបត់បែនតាមកាលៈទេសៈ
ប្រកាសទាំងប៉ុន្មានខាងលើនេះបើសិនជាយើងទាំងអស់គ្នាប្រកាន់យកបានការរិះគន់នឹងមានប្រសិទ្ធភាពក្នុងន័យជួយកសាងសង្គមឲ្យមានភាពរីកចម្រើនចំណែករដ្ឋាភិបាលក៏ត្រូវតែបើកចិត្តចំហបេះដូងដើម្បីទទួលយកការរិះគន់ពីក្រុមប្រជាពលរដ្ឋនិងអ្នកវិភាគផងដែរប៉ុន្តែបើរដ្ឋាភិបាលព្យាយាមបិទមាត់អ្នករិះគន់នឹងមិនព្រមបំភ្លឺអំពីចំណុចខ្វះខាតរបស់ខ្លួនទេរដ្ឋាភិបាលខ្លួនឯងទេជាអ្នកខាតបង់ ជាការប៉ុណ្ណាសង្គមមួយដែលរីកចម្រើនទៅបានត្រូវមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋនៅក្នុងសង្គមនោះចាប់តាំងពីអំណាចតទៅប្រជាពលរដ្ឋត្រូវតែចេះយកចំណេះដឹងរបស់ខ្លួនដើម្បីចាក់រដ្ឋាភិបាលដើរតាមផ្លូវសន្តិភាពទាំងផ្លូវកាយនិងផ្លូវចិត្តសពថ្ងៃកម្ពុជាមិនខ្វះទេអ្នកដែលមានចំណេះដឹងប៉ុន្តែពួកគេមិនហ៊ានចេញមុខដោយសារតែមានភាពខ្លាចរអាចំពោះសង្គមមួយដែលមិនទាន់មានសន្តិភាពពេញលេញនៅឡើយ ដូច្នេះលំមំដល់ពេលដែលពួកគេចេញមុខជួយសង្គមហើយហើយរដ្ឋាភិបាលគួរតែចាប់ផ្ដើមបើកបេះដូងទទួលយកការរិះគន់ពីសំណាក់ប្រជាពលរដ្ឋនិងអ្នកវិភាគខ្លួនឯងផងដែរសូមអរគុណសបុសដែលបានធ្វើសេចក្តីពន្យល់ទាក់ទងទៅនឹងថាតើអ្វីទៅជាតួនាទីរបស់អ្នកវិភាគសូមជម្រាបថាសម្រាប់នាទីនៅបន្ទាប់ទៀតនេះគឺជានាទីកសិកម្មដែលនឹងរៀបចំឡើងដោយថាចន្ទី ព្រៃមនស្សនាជាទីមេត្រីយើងឈានចូលដល់នាទីកសិកម្មដោយដែលលោកអ្នកបានដឹងហើយនៅរៀងរាល់សប្តាហ៍ថាចន្ទីតែងតែរៀបចំនៅវិធីសាស្ត្រក៏ដូចជាតែងតែរៀបចំនៅបច្ចេកទេសមួយចំនួនដែលពាក់ព័ន្ធទៅនឹងកសិកម្មផ្ដល់ជូនលោកនាងនៅថ្ងៃនេះអ្វីដែលថាចន្ទីបានរៀបចំគឺបានលើកឡើងអំពីដំណាំគ្រប់ប្រភេទដែលមិនអាចគេចផុតពីសត្វល្អិតផ្សេងៗមកបំផ្លាញនៅពេលដែលទទួលរងការបំផ្លាញប្រជាកសិករមួយចំនួនគឺបានប្រើប្រាស់ន
ជំរាបផងដែរថាលោកសិបណ្ណាគឺជាអ្នកជំនាញផ្នែកកសិកម្មស្ដីពីរឿងនេះទៅតទៅជំរាបសួរលោកសិបណ្ណាចា៎ចា៎ជំរាបគួរចាសសូមជំរាបផងដែរថាលោកសិបណ្ណាគឺជាអ្នកជំនាញផ្នែកកសិកម្មស្ដីពីរឿងនេះទៅតទៅជំរាបសួរលោកសិបណ្ណាចា៎ចា៎សូមលោកជួយជំរាបតេកតងទៅនឹងរបៀបធ្វើថ្នាំបំពុលសត្វល្អិតបានទេថាតើគេគួរតែធ្វើវាដូចម្តេចខ្លះទៅចា៎បាទតេកតងបច្ចេកទេសក្នុងការផលិតថ្នាំបំពុលធម្មជាតិនេះខ្ញុំលើក
ngay mà cả lô đây mà cả lô hai nhân vật trên mà cả lô nhân đấy hai nhân vật nôm cô nó như đọc liệt hai một thô thiệt nam khăn lơ nó cứ như thật bọc rồi cổ hàn vi ai ở trời chiều hôm nay tối thời bờ một thô thiệt nam na để thật bọc nó cứ dùng bọc về mọt hai dân giờ tôi đã thèm nơi nông tật nôm cô nó hai phải mà nay một thô thiệt nam là trong chùm riêng khăn lơ mà nó cứ dùng thật lý chùm môi nhận tất phạm thật lý tiệt chứng tật nôm cô đọc lít thói lia cho môi nâng chất đặc thèm cho môi nâng chất nâng xàm chụp lít nâng trăm tốc rồi dạp đếl mà sạp bà đà. Dương thèm mà sạp bà đà hói cư dương a chùm rọt vía dơ máu hói nâng nông ca bà nâng cư dương dơ bê lại ban chất nam nâng hói cư dương dơ chất nam nâng mà lít lia cho môi nâng chất nâng đọc lít tiệt. Nhấn á. Bà lia cho môi nâng chất đọc lít thói dương banh từ lơ đà nam đại tự tu rong ca bổng plan như cầu ai ban ca bìa bản tham năng hơi mình tha đất sát lá tê tham năng cứ chỉ tập thể chỉ phong hơi vì chui ca bìa bản điệp và thân như tham năng dương ở toàn miền ca tê dương phở tham năng tới cứ dương ai ca bìa mình ở miền sát lá ở miền chừng người ai ca làng lừa tham dương hơi phê về lìa đại dương ban năng cứ dương ai ban nhờ mong bảy rồi tiền ตัวเปรตก็ยืนบังได้สัตว์อันเดียมันยืนตัวจกเสียเปรตนั้นหายที่วิเชษคือวิจกเปรตยกพายังเปรตเสียหลังจากยืนบังขนาดนั้นคือยืนตอนอนุสังหอยกอดตาในเตลมองใบไอสีดำจังจังจังปุ๊กกาปลาปลาเป็นตลอดบรรทายมาในทางยืนกูปลาปลาตะลือปลาปลาดื่มได้ได้เจอชมพูขนาดสำหรับสัตว์นี้จ้ะ แต่ต้องการปลาปลานั่นคือยืนบันเวียจิตุเตอร์คือมาสับปะดาปีดองนำเสนอนำโปรทอมเกียรติปูไอวีออสปอร์เราสกปรกเกียรติมาการปลาปลาที่มวยยืนถึงยืนถึงนำปีกลุ่มรัฐลีได้ยืนบันนำมาหอยนั่นมาเล็ดยืนยืนจิตมวยนั่งดอกปีเป็นเจ้าหอยยืนบันเนื้อเลือดคือบันเนื้อเลือดคลักยืนจังบันเนื้อเลือดคลักระยะเปลือมาสับปะดานั่นคือยืนบันปีดอง จังหายบ้านเนื้อเปลือกหมอกใบกาเพอร์เฟกเมียนดับตันหนึ่งบ้านเนื้อเปลือกหมอกใบเจอเรือโหดดอกไงมุนไงเลยนั่นคือบ้านบ้านนะคอยเบอร์โดยเฉพาะปู่ยืนหายถักยงในเวซีทัวร์จะนำซีสระนำเปลือกนั่งอันนั้นยืนหายบ้านเปลือกบ้านนำหนึ่งบ้านโลกเซบานาประสันบ้านจะเมียนบองโป่งก็โดยเฉพาะประเทศกาสกอได้กอดจองดังปีระเบียบในการทัวร์จีสเรดี้ก็โดยเฉพาะปีระเบียบในการดำดำนำการสกรรมเซ็งเซ็ง แต่ปกติอาจจะต้องลองตลกตามระยะไปได้ใจจ้ะบ่าปีกาสิโกยืงก่อนอาจจะต้องหมกช่อมตามระยะเลยโซนดอกปีปมบุญโซนใบบุญกลางเปอร์หรือก็โซนกลางกมวยกลางเปอร์รอยหมกป้อนหรือก็โซนกลางกดกลางปมบุญไปใบห้าปมวยจ้ะจะเอาคนชนะในโลกโซนบันดาลได้บ้านจำนายไปเรียบดอกกลายสมเพศดอกไปชูประโยชน์ในขณะตีกาสกรรมในทางนี้เอาคนจะเรียบเรียนโลกจ้ะมาจะเรียบเรียน จ้าสมองกุนทาจันทีพองได้แต่บานเรียบจอมในตีกะสกรรมในขนมทางไหนนี่ได้เลือกล้างอมปีวิธีสร้างในขนมตาผลิตในน้ำปุ๋ยทอมชิดลุงในอาชีพปีกอดมินกรุ๊ปประตาบัดสมเพียบัดวิเพียหนึ่งในตีสำคัญสำคัญจิตจารันเตียตามประยะวิชุ VAYO FM 105.5 เมกะเฮิรตซ์ไซจังปีริกิตินีพนมปิงร้อยปีจอยปรามเมกะเฮิรตแคดเปรเซียนุ www.vayo.com. ลงเลยใส่ในนิ้งกันนะไปบริเวณจับบานเชียงโจมกดาสมจุลิภัณฑ์ลูกในไอตามดังสตาร์ในการวิธีปอดมีระบบวิชิวิโยเรียงรอไงคือมีระยะไปใบเมาส์คือในไปพรักมังประมวยระหดดอมมังประมปีพรักไปไงมังดับปีระหดดอมมังมือเสียหนึ่งไปหลังงี้คือในมังประมวยดอมมังประมปีหยบหนึ่งตามระยะเกะหะตุ่มปอดมีอาศัยท่านwayo.fm.com หนึ่งการอัปเดตในรอปอดมีนตอนหัดการเซ็นเซ็นตามระยะตุ่มปอเฟซบุ๊กได้มีอาศัยท่านwayo.fm.radio ของได้สมอคุณจุ่มปูกาสตาร์ระบบลูกในนิ้งอาชีพไซรอกับ